ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះរុស្ស៊ីមិនសប្បាយចិត្តថែមទាំងប្រតិកម្មខ្លាំងៗទៅលើកិច្ចព្រមព្រៀងរ៉ែអាមេរិកនិងអ៊ុយក្រែនបន្ទាប់ពីបានដឹងព័ត៌មានថាអាមេរិកនិងអ៊ុយក្រែនបានចុះកិច្ចព្រមព្រៀងរ៉ែនិងបដូរយកនៅគ្រឿងសព្វាវុធជួយទៅដល់អ៊ុយក្រែនពេលនេះរុស្ស៊ីមិនសប្បាយចិត្តឡើយទីបំផុតសហរដ្ឋអាមេរិកនិងអ៊ុយក្រែនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងរ៉ែជាផ្លូវការហើយកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2025ប៉ុន្តែរឿងនោះក៏មានប្រតិកម្មខ្លាំងៗពីសំណាក់ប្រទេសរុស្ស៊ីផងដែរតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី2ខែឧសភាជុំវិញកិច្ចព្រមព្រៀងរ៉ែនេះរដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលអាមេរិក Scott Bessent បាននិយាយក្នុងសេចក្តីថ្លែងការណ៍ថាកិច្ចព្រមព្រៀងនេះបង្ហាញយ៉ាងច្បាស់ដល់ប្រទេសរុស្ស៊ីថារដ្ឋបាលត្រាំបដិញ្ញាចំពោះដំណើរការសន្តិភាពដែលផ្ដោតលើអ៊ុយក្រែនដោយសេរីអធិបតេយ្យភាពនិងវិបុលភាពក្នុងរយៈពេលវែងលោកប្រធានាធិបតីអាមេរិក Donald Trump មើលឃើញភាពជាដៃគូរវាងប្រទេសអាមេរិកនិងអ៊ុយក្រែនដើម្បីបង្ហាញពីការបដិញ្ញាចិត្តរបស់ភាគីទាំងពីរចំពោះសន្តិភាពនិងវិបុលភាពយូរអង្វែងនៅក្នុងប្រទេសអ៊ុយក្រែនទោះជាយ៉ាងណាក៏ដោយទីក្រុងមូស្គូមិនសប្បាយចិត្តទេចំពោះរឿងនេះដោយអនុប្រធានក្រុមប្រឹក្សាសន្តិសុខរុស្ស៊ី Dmitry Medvedev បានចេញសារលើ Telegram នៅថ្ងៃដដែលថាលោកត្រាំកំពុងបង្ខំឲ្យទីក្រុងគីវលក់ទ្រព្យសម្បត្តិរ៉ែរបស់ខ្លួនដើម្បីតែបន្តសុំជំនួយយោធាអតីតប្រធានាធិបតីរុស្ស៊ីរូបនេះនិយាយថាទីបំផុតលោកត្រាំធ្វើអ៊ុយក្រែនបែកហើយដោយឲ្យរបបទីក្រុងគីវប្រគល់រ៉ែទៅឲ្យអាមេរិកដោយជាមួយជំនួយយោធាឥឡូវនេះជំនួយយោធានឹងត្រូវចំណាយជាមួយទ្រព្យសម្បត្តិជាតិនៃប្រទេសមួយដែលកំពុងបាត់ខ្លួនបន្តិចម្ដងសូមជម្រាបថាក្រោយចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកអាណត្តិទី2មិនបានប្រមាណថ្ងៃផងលោកត្រាំបានដាក់លក្ខខណ្ឌទៅអ៊ុយក្រែនថាបើទីក្រុងគៀវចង់ឲ្យទីក្រុងវ៉ាស៊ីនតោនបន្តជួយដើម្បីទប់ទល់ជាមួយនឹងរុស្ស៊ីទីនោះពួកគេត្រូវតែផ្ដល់ធនធានរ៉ែកម្រមកវិញជាការដោះដូរទីបំផុតបំណងរបស់លោកត្រាំក៏បានសម្រេចហើយត្បិតតែខ្លឹមសារលម្អិតនៃកិច្ចព្រមព្រៀងរ៉ែដែលចុះហត្ថលេខាកាលពីថ្ងៃប្រហ័សមិនត្រូវបានគេបញ្ចេញជាសាធារណៈក៏ពិតមែនប៉ុន្តែចំណុចស្នូលរបស់វាត្រូវបានគេដឹងថាគឺផ្ដោតលើមូលនិធិវិនិយោគកសាងឡើងវិញរួមគ្នាពលគឺអ៊ុយក្រែននឹងចែក 50% នៃប្រាក់ចំណូលដែលបានពីអាជ្ញាប័ណ្ណថ្មីសម្រាប់គម្រោងទាញធនធាននាពេលអនាគតដាក់ទៅក្នុងមូលនិធិនេះបើយោងតាមរបាយការណ៍វេទិកាសេដ្ឋកិច្ចពិភពលោកកាលពីឆ្នាំ2024អ៊ុយក្រែនជាប្រទេសមានសក្តានុពលធំធេងក្នុងនាមជាអ្នកផ្គត់ផ្គង់វត្ថុធាតុដើមសំខាន់ទូទាំងពិភពលោកដែលចាំបាច់សម្រាប់វិស័យឧស្សាហកម្មការពារជាតិបច្ចេកវិទ្យាទំនើបនិងថាមពលបៃតងប្រទេសនេះមានទុនបំរុងទីតាំងនិយមធំជាងគេនៅអឺរ៉ុបហើយស្មើនឹង 7% នៃទុនបំរុងពិភពលោកពិសេសមុនពេលផ្ទុះចំនួនជាមួយរុស្ស៊ីក្នុងឆ្នាំ2022អ៊ុយក្រែនគឺជាអ្នកផ្គត់ផ្គង់ទីតាំងនិយមដ៏សំខាន់សម្រាប់ឧស្សាហកម្មយោធាទៀតផងចំពោះលោហៈធាតុកម្រគេដឹងថាអ៊ុយក្រែនមានដូចជា Beryllium, Manganese, Gallium, Uranium, Strontium, Graphite, Apatite, Fluorite និង Nickel មិនត្រឹមតែប៉ុណ្ណោះប្រទេសនេះក៏មានទុនបំរុងលីចូមធំបំផុតប្រចាំអឺរ៉ុបផងដែរដែលគេប៉ាន់ស្មានថាមានចំនួន5សែនតោន